បងឯងថាប៉ះមែនប៉ុន្តែបងឯងមើលស្ដាំដៃខ្ញុំមានម៉ូតូចុះបើខ្ញុំកាន់ម៉ូតូបងឯងទទួលហត់ត្រូវក៏ខ្ញុំអ្នកខុសឥឡូវបងឯងគិតមើលនេះអត់មានរឿងឯងទេតែសំខាន់បងឯងវាបានឈើបងឯងហ្នឹងទាំងអស់ហ្នឹងក្បាលបងឯងហ្នឹងឡានច្រើនចុះខ្ញុំវាយសញ្ញោតឲ្យបងឯងវាមកផ្លេតហ្នឹងនេះអីដឹងហើយតែបងឯងយករួចខ្លួនតែបងឯងចុះបើខ្ញុំកាន់ម៉ូតូគេមកសាសាឡាចេញអញអញហ៎ខំប្រឹងវ៉ាតែខ្ញុំនេះពីរឡានហ្នឹងលោកឯងវ៉ាពីរឡានហ្នឹងលោកឯងចូលខាងខ្ញុំលោកឯងបើបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទអំបាមិញនេះបងប្អូនប្រិយមិត្តអរគ្នាបានឃើញហើយគឺករណីចំនួនគ្នាតកង់ឡានបាទកុងតឺន័រគេហៅថាឡានអូសមកឡានសណ្ដោងល្មមជាមួយនឹងតកង់ឡានក្រុងរបស់ជនជាតិវៀតណាមបាទជនជាតិវៀតណាមដែលខ្មែរយើងតែងតែហៅថាយូននោះបងប្អូនប្រិយមិត្តអរគ្នាខ្ញុំឃើញតាមបណ្ដាញសារព័ត៌មានបាទរបស់អាយដាមស្នងការនគរបាលខេត្តព្រៃវែងបាទគឺលោកបានខាត់នឹងហៅតកង់ឡានដែលដឹកភ្ញៀវជនជាតិវៀតណាមបាទពីទីក្រុងហូជីមិញមកភ្នំពេញនេះធ្វើការអប់រំនិងធ្វើកិច្ចសន្យាបាទប៉ុន្តែខ្ញុំមើលចរិតពួកគាត់នៅតែផ្កើននៅតែមើងងាយខ្មែរនៅតែមិនអោយតម្លៃខ្មែរបាទនៅតែមិនគោរពច្បាប់ចរាចរណ៍ខ្មែរបាទមិនគោរពច្បាប់ចរាចរណ៍បាទនៅក្នុងប្រទេសកម្ពុជាយើងបងប្អូនឡានសណ្ដោងមិញនេះគឺដឹកធ្ងន់ដូចគ្នាគាត់បើកតាមការស្ដាប់តាមការរៀបរាប់របស់គាត់គឺគាត់មានក្រមសីលធម៌វិជ្ជាជីវៈគាត់មានគុណធម៌នៅក្នុងការបើកបរគាត់គោរពច្បាប់ចរាចរណ៍ពេលដែលមានឡានមកពីខាងមុខគឺគាត់សញ្ញោហាមមិនឲ្យឡានខាងក្រោយវ៉ានេះគឺជាសញ្ញាមួយដ៏ត្រឹមត្រូវបំផុតសម្រាប់អ្នកបើកបរគោរពច្បាប់ចរាចរណ៍និងគោរពសិទ្ធិអ្នកដទៃបាទគឺគាត់បានសញ្ញោបាទហាមមិនឲ្យវ៉ានេះគឺជាសញ្ញាប្រាប់ទៅឡានខាងក្រោយថាមានឡានមកពីមុខអញ្ចឹងដាច់ខាតមិនឲ្យវ៉ាទេប៉ុន្តែឡានក្រុងនៅតែអោននៅតែលូននៅតែខំប្រឹងជន់វ៉ាមកបាទធ្វើឲ្យឡានតូតាហើយយ៉ាស់មួយគ្រឿងនោះគឺធ្លាក់ផ្លូវទៅបាទធ្លាក់ផ្លូវទៅខាងបាទឆ្វេងដៃចំណុចនេះហើយដែលយើងមើលឃើញថាការបើកបររបស់ជនជាតិវៀតណាមជនជាតិយួនដែលគាត់បើកបរមិនគោរពច្បាប់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាស្មើនឹងមើងងាយបាទស្មើនឹងមើងងាយច្បាប់បាទច្បាប់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាយើងបងប្អូនខ្ញុំសូមបញ្ចេញមតិនៅក្នុងនាមពលរដ្ឋខ្មែរសិទ្ធិបញ្ចេញមតិសិទ្ធិរស់រានបាទដោយសម្ដេចពុកបាទសម្ដេចតេជោលោកមានប្រសាសន៍អញ្ចឹងថាច្បាប់រស់រានគឺមានអត្ថភាពបាទមានអត្ថភាពជាងគេសំខាន់បំផុតគឺគេហៅថាសិទ្ធិរស់រានបាទរស់រានដើម្បីមានជីវិតថាមនុស្សខំប្រឹងចិត្តដាច់ខ្យល់ក៏ត្រូវបតក់ទឹកឲ្យសើមពងកដើម្បីឲ្យរស់បាទអញ្ចឹងរឿងរ៉ាវដែលតាមបណ្ដាផ្លូវចិត្តលេខ1នេះខ្ញុំឃើញមិនមែនតែឥឡូវទេបាទជារៀងរាល់ឆ្នាំខ្ញុំឃើញមានកើតឡើងនៅចំនួនរវាងតកង់ឡានវៀតណាមបាទនិងតកង់ឡានខ្មែរយើងដែលបើកបរនៅលើផ្លូវសាធារណៈបាទដែលជាផ្លូវរបស់រដ្ឋកត្តាមួយដែលគ្រោះថ្នាក់ចរាចរណ៍បានបង្កឲ្យមានការស្លាប់បាត់បង់ទៅដល់ប្រជាពលរដ្ឋស្លូតត្រង់ប្រជាពលរដ្ឋក្រីក្រដែលគ្នាធ្វើដំណើរដោយកង់និងម៉ូតូបាទភាគច្រើនស្លាប់ដោយសារតែអ្នកបើកបរឡានធំគាត់មិនគោរពច្បាប់ចរាចរណ៍មួយចំនួនបាទតែគាត់បើកប្រហើនបើកប្រញាប់ប្រញាដើម្បីបាន
បាទជើងលឿនឧទាហរណ៍ថាមួយថ្ងៃគេរត់បានមួយជើងគាត់ជន់ថ្មិចឲ្យរត់បានមួយថ្ងៃពីរជើងក៏ខ្លាចខាតអញ្ចឹងការដែលបើកបរមិនគោរពច្បាប់ចរាចរណ៍នេះខ្ញុំចង់និយាយថាខ្មែរយើងមិនដែលប្រកាន់ពូជសាសន៍ដតីណាទេបាទឲ្យតែមកជ្រកកោនអន្តោប្រវេសន៍ស្របច្បាប់ប៉ុន្តែសម្រាប់ជនជាតិវៀតណាមដែលគាត់ចូលមកអន្តោប្រវេសន៍ខុសច្បាប់លួចចូលមកផងអាស្របច្បាប់ផងប៉ុន្តែហេតុអីបាននៅតែមិនគោរពច្បាប់ណានៅប្រទេសកម្ពុជាចឹងបងប្អូនគួរតែពិចារណាមើលបងប្អូនខ្មែរយើងអត់ចង់មានចំនួនជាមួយប្រទេសជិតខាងទេបាទយើងអត់ចង់មានចំនួនជាមួយប្រទេសជិតខាងទេប៉ុន្តែបើសិនជាប្រទេសជិតខាងក៏រំលោភបំពានមកលើប្រទេសយើងសំបីតែណាមួយកញ្ចក់ដៃសួរថាបងប្អូនប្រជាពលរដ្ឋសុខចិត្តអត់ខ្ញុំជាខ្មែរក៏ខ្ញុំអត់សុខចិត្តដែរបាទប្រទេសខ្ញុំតូចប៉ុន្តែចិត្តខ្ញុំអត់តូចទេចិត្តខ្ញុំគឺខ្ញុំណាការពារមរណភាពទឹកដីខ្ញុំស្រឡាញ់ជាតិខ្ញុំកើតលើទឹកដីខ្មែរជាតិរបស់ខ្ញុំអញ្ចឹងខ្ញុំផ្ដាំផ្ញើទៅបងប្អូនទៅកងឡានវៀតណាមដែលបានឃើញការ live ការផ្សាយហើយនោះក៏សូមមេត្តាគោរពច្បាប់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាបាទកុំប្រហើនបាទហើយកុំអាងណាតែជន់ប្រជាពលរដ្ឋងាប់គឺខ្នោះហើយណាខ្នោះហើយគុកច្បាប់នឹងឯងអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើណាសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា